ព្រះសង្ឃទាំងពួងសាធិអរ
តរង្គសេរីសុស្ដីជូនមានដល់ខ្ញុំហើយបានក្រុមពេលកំបីមានចន្លោះឡើយញាតាបិតាញាតិការរបស់អស់លោកនេះដែលបានចែកខាត់ដែលបានចែកឋានរំលែកខណ្ឌទៅកាន់បរលោកខាងមុខហើយនោះគឺថាយូរក្តីឆាប់ក្តីក្នុងពេលនេះអស់លោកអ្នកទាំងឡាយដែលបានអញ្ជើញមកវត្តពោធិការាមដើម្បីធ្វើផាត់ប្រគេនដល់ព្រះសង្ឃគឺកាន់បិណ្ឌវេនទី2ថ្ងៃនេះបាទហើយនេះហើយគឺថាសូមទូលវិញ្ញាណខណ្ឌរបស់អស់លោកទាំងឡាយនោះឋិតនៅទីណាសូមអញ្ជើញមកកាន់វត្តពោធិការាមនេះដើម្បីទទួលនៅមហាកុសលដែលកូនចៅបងប្អូនញាតិមិត្តជិតឆ្ងាយបានធ្វើក្នុងថ្ងៃនេះសូមឧទ្ទិសមហាកុសលទាំងអស់នោះជូនដល់អស់លោកអ្នកទាំងឡាយនោះគឺថាសូមទទួលដោយសច្ចៈហើយសង្កល់នូវកុសលទាំងអស់នោះដោយចិត្តរបស់អស់លោកអ្នកទាំងឡាយបានធ្វើតាមខ្លួនហើយក៏សូមត្រៃអរអនុមោទនាទទួលយកនូវមហាកុសលទាំងអស់នោះចាស់ប្រសិនបើបានទទួលហើយសូមកុំប្រមើចន្តើយបានប្រយឲ្យពរសព្វសាធុការដល់កូនចៅបងប្អូនញាតិមិត្តជាឆ្ងាយរស់នៅសប្តាហ៍នេះសូមអរជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីកើតកាលវាគុំជាប្រជុំរហូតដល់ទីអវសានសូមកំអមមានរោគគៀបយធិនមវិធមានបានហើយក៏សូមអរជួបនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីគ្រៀងគ្រៀបហើយហងសូមអនុមោទនាចំណែកសូមនមោទនាអត់ទៅណាចូលមកប្រមហមណាតើក្រុមអីបងតើអត់ទេអ្នកមោតាសាមគ្វតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតាសាភិកវេតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតាសាភិកវេតោអរហតោសម្មាសម្ពុទ្ធាសបាទព្រះសង្ឃដាស់ចម្រើនបាទព្រះសង្ឃដាស់ចម្រើនចង្ហាន់បណ្ណបាទរីចង្ហាន់បណ្ណបាទយើងខ្ញុំប្រកករណាទាំងឡាយនេះនៃយើងខ្ញុំប្រកករណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានមកដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌យើងខ្ញុំប្រកករណាទាំងឡាយយើងខ្ញុំប្រកករណាទាំងឡាយសូមអតិថិជនសូមអតិថិជនដល់មេដានិងបៃតាដល់មេដានិងបៃតាគ្រូឧបជាយាចាគ្រូឧបជាយាចាយតិកាទាំង7សណ្ដានយតិកាទាំង7សណ្ដានទាំងយតិកាក្នុងសង្សារវត្តនេះព្រមទាំងយតិកាក្នុងសង្សារវត្តនេះហើយយើងខ្ញុំប្រកាសណាទាំងឡាយហើយយើងខ្ញុំប្រកាសណាទាំងឡាយវេណោចង្ហាន់បណ្ណបាទនេះសូមវេនៅចង្ហាន់បណ្ណបាទនេះព្រមទាំងបរិខាព្រមទាំងបរិខាប្រគេនដល់ព្រះសង្ឃប្រគេន
ងដល់ព្រះសង្ឃមានព្រះពុទ្ធរូបស្នងព្រះអង្គជាប្រធានមានព្រះពុទ្ធរូបស្នងព្រះអង្គជាប្រធានអង្គព្រះសង្ឃដាក់ចម្រើនអង្គព្រះសង្ឃដល់ចម្រើនអង្គសង្ឃមេត្តាទទួលយកសូមព្រះសង្ឃមេត្តាទទួលយកអង្គចង្ហាន់បណ្ណបាតនៅចង្ហាន់បណ្ណបាតរំទាំងគ្រឿងបរិក្ខារទាំងឡាយនេះរំទាំងគ្រឿងបរិក្ខារទាំងឡាយនេះដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសោកដើម្បីសេចក្តីសោកដល់លោកអ្នកដ៏មានគុណទាំងឡាយដល់លោកអ្នកដ៏មានគុណទាំងឡាយមាតានិងបិតាមាតានិងបិតាជីដូនជីតាជីដូនជីតាគ្រូឧបជ្ឈាយាចារ្យគ្រូឧបជ្ឈាយាចារ្យយតិកាទាំង7សន្តានយតិកាទាំង7សន្តានទាំងយតិកាក្នុងសង្សារវត្តនេះក្រុមទាំងយតិកាក្នុងសង្សារវត្តនេះសូមលោកអ្នកដ៏មានគុណទាំងឡាយនោះសូមលោកអ្នកដ៏មានគុណទាំងឡាយនោះសង្កល់នៅសង្ឃផតនេះសង្កល់នៅសង្ឃផតនេះថាដូចជារបស់នៃខ្លួនថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចាស់ហើយសូមអនុមោទនាយកចាស់អនុមោទនារួចហើយលោកអនុមោទនារួចហើយសូមឲ្យរួចរំដោះសូមឲ្យរួចរំដោះចាកទុកទោសចាកទុកទោសនឹងពៀវរៈទាំងពួងនឹងពៀវរៈទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនូវសម្បត្តិទាំងឡាយ3ប្រការនូវសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយឲ្យសំគួរឲ្យសំគួរតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកនេះរបស់លោកនេះដ៏មានគុណទាំងឡាយនោះចាស់ដ៏មានគុណទាំងឡាយនោះចាស់ហើយអំណាចផ្លានិសង្ឃហើយអំណាចផ្លានិសង្ឃដែលហូរជូនទៅដែលហូរជូនទៅនឹងហូរជូនមកនឹងហូរជូនមកមិនដាច់នេះហោមិនដាច់នេះហោវរៈ2ដងផងវរៈ2ដងផងវរៈ3ដងផងវរៈ3ដងផងបានចឹងណាសូមគេប្រកេតបានលោកកេតលោកតំបានចុះណាស់ប្រកេតលោកតំបានលោកនេះចាំតបតំបានតបតំបានតបតំបានចាស់មកមកចូលតាមចូលតាមយកកាយឈ្មោះបានសបានគាត់ដែរគាត់អត់ទេខ្ញុំគិតចឹងលើកកាន់តង់តង់កាន់តង់កាន់តង់កាន់របស់ដែរកាន់របស់អង្គចឹងបាទអូខេអញ្ចឹងខ្ញុំថា3សូមឲ្យលោកអ្នកទាំងឡាយដកដៃណាចាអញ្ចឹងខ្ញុំប្រកាសណាស់ទាំងឡាយសូមប្រគេន1 2 3តាមចិត្តសិនពួកណាទីនេះកាន់ទី2បានជុំមកវត្តការាមដើម្បីប្រគេនលោកចង្ហាន់ដើម្បីវិញ្ញាណទី2ទីសោជូនដល់បុព្វការីជនមានថាទាំងប្រសិទ្ធាននិងបុព្វការីក្នុងសារវត្តការតាមដល់ហើយហើយដើម្បីជួយបន្តដល់ខ្លួនឯងផងតែចាំសូមខ្ញុំយកដំណោះតាមចិត្តរបស់គ្នាដើម្បីទទួលនូវព្រះផលបន្តសម្រាប់ខ្លួនឯងផងហើយសម្រាប់តែមានបានធ្វើមរណកាលទៅយូរហើយក្តីថ្មីថ្មីផងសូមអរលោកអ្នកទាំងនោះ
ណាបានទទួលនៅកិច្ចការសាលាបានសំខាន់ក្រោកព្រះទាសូមមោទនាសាធុសាធុសាធុនិច្ចាវតសង្ខារាឧបតវយតមមេណឧបច្ចត្វានិរជនតតេសង្ឃោបសមោសខោសពេសត្តាមរេសន្តរណន្តំជីវតំយថាកម្មង្គមេសន្តពុញ្ញាបាបលោបកេនិរយំបាបកម្មន្តាបុញ្ញកម្មាចសោកតន្តស្មាយកលយាននិងនិជយំសំបរាយកំបុញ្ញានិបរលោកាស្មង្គបតេថាហំទេបាមេនំអចរំមតយំកាយោបកវងនិសេសតិចតោបេតវេញ្ញាណោនិរតត្រង្វកលង្ការំយថាតន្តេนะโกปาลาเกวะปาเจนโกจรังเอวัญจริยจมาจจายงปาเจนเดปานเมนังอัตติสะเมอากาสะเมยะตะเมตตาสขาจะเมเปตานังเตกะนังเตจีปะเปกะมะโนสารังเดรนนังเวสะกะเวเยวัญเยปะระเทวะเนนะตังเปตานะมะทายะเอวังតេតន្តយេតយោយញ្ចកោតេកណាតេនិសង្ឃមិសបតេតតាតិករតតង្ហិតាយសទ្ធានសោបកាបតិសោញាតធម្មោចាយានិញសិតោបេតានពោជាចរតាឧឡារាបិលញ្ចពេខោនមនោបតេនាងតមហេបុញ្ញំបសតំមនបកន្តេយតិហេណេកតោតានเนกายตัจจริตเณวีนาปุญญเตเจนตมหาทานาปมัญจตยติเตวะปุเรรัมเมวิเมียนเนตนะสาภิเตเวนาปุญญเตเจนะภยโยภยโยปวาตตะเอวัมมหติยะเอสายติตังปุญญสัมปติยตัสมาภิริยปะสังสันเตปันตะปุญญตังสขาวิปากาปุญญานังมัตถปายาสมัยจะตะขาปายะปริยาสานะเนเปียนังสมาธิกะจะตะโยเปียจนะสหาเสปรณังวรโพจนังจะตะเยปริมาณานังเอกปัตตํเปนิยละเปปุทโธปะเตสารัยปุทโธเยจัญเญอะกะสาวกาปัตตะปุรานุเปเวนะเมตตาเปตาปะมัญจะเรเตียนะติยโตเตยิกาโตเตออยหายปิลงนิรมัยสํราญผลดอลเนกได้ใจทานตังกันปรโลกหายโดยฉนอไอไอจะตังปัตตังตมหังคัพพเมวะสมัยจะตอสมอัตถผลคือผลเกติกวนจันดาแนปรารถนาหายตั้งจัดหายโจลออยสํราญดอลเนกออยบานจับโรรันตันจัดสัพเปโปเรนปสังกปาสํราญตระតពុចុបិនដល់អ្នកចន្ទបណ្ណរសោយថា
ដោយព្រះច័ន្ទក្នុងថ្ងៃ15កាលមនីចូលទេរសោយតាពំលោសោតកាមនីមានរស្មីដ៏រុងរឿងជាកែវិសេសអាចញ្ញាសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានសម្ពីតយោវាចន្តសូមឲ្យចម្លែកទាំងពួងទាំងឡាយប្រាជ្ញគឺថាចូលឲ្យជាវែងចែងឆ្ងាយទៅសព្វរោគកោវិញ្ញាសតោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយតោមានតេភវៈទន្តរាយោអន្តរាយកុំបីមានដល់អ្នកឡើយសុខ័យទីឃាយុគោភវៈសូមឲ្យអ្នកជាបកលមានសេចក្តីសង្ឃមានអាយុវែងអភិវេតនសីលសន្និចំវុទ្ធិបច្ច័យយោចត្តារោធម្មាវន្តន្តេអាយុវណ្ណោសកំពលន្តោគឺពោទាំងឡាយ4ប្រការគឺអាយុមួយពោសម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនឱកាសជាណេតដល់អ្នកដែលមានសេចក្តីអង្គាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកបដោយនិងអ្នកដែលមានសេចក្តីគោរពកាន់ក្រែងមកលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាតាមឬដែលចម្រើនដោយវ័យគឺចាស់ព្រះទាចាសំផលនៃចិត្តដែលជាខ្លាំងព្រះរតនត្រ័យនោះផលនៃចោជាផលសម្រាប់ចោជាផលសម្រាប់ចោជាផលសម្រាប់សាធុសាធុសាធុដងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្អន់ហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អន់នៅទូលនោះដល់ខ្ញុំព្រះករុណាទោងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាទោងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លន់ហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសំបុត្រទាំងអស់យើងដាក់បច្ច័យទៅគេលោកឲ្យចាំយើងទៅហោះយកដាក់ឲ្យយកដាក់ក្រណងដល់ក្រណងដល់ចិត្តដៃនៅខែកក្រុមសំបុត្រនៅក្រៅតែមើលលើខ្ពស់ម៉ែThank you.
មានតពពួកញាតិរបស់យើងខ្ញុំទាំងឡាយរបស់យើងខ្ញុំទាំងឡាយសូមអោយពពួកញាតិសូមអោយពពួកញាតិរបស់យើងខ្ញុំទាំងឡាយរបស់ពួកយើងខ្ញុំទាំងឡាយមួយអន្លើមួយអន្លើដល់សពសត្វរួចចាក់ទុករួចចាក់ទុកបាននៅសេចក្តីសោកបាននៅសេចក្តីសោកអស់កាលជាយូរអស់កាលជាយូរអង្វែងទៅហងអង្វែងទៅហងយើងឧទ្ទិសមហាកុសលនេះគឺថាបញ្ញត្តិយោមចេះយ៉ាងចេះចេះបរមចេះយើងគ្រាន់តែសូមប៉ុណ្ណឹងក៏បានដែរបានអញ្ចឹងសូមឧទ្ទិសកុសលបានសូមជូនមេបាចំពោះតោតាមេតាបៃតាគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមេផលកុសលថ្កើងថ្កានសូមសុខខ្សែមខ្សាន្តដល់ឋានផុតទុក្ខខ្ញុំសូមប្រាថ្នាសច្ចៈវាចាតទៅខាងមុខសូមមានប្រាជ្ញាភ្លឺថ្លាមោះមុតសូមឆ្លងផុតទុក្ខដល់និព្វាននងដែលខ្ញុំបានធ្វើហើយព្រះគុណហើយខ្ញុំសច្ចាឧទ្ទិសផលនីណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគុំមកជួបជុំទទួលផលដែលគុំចៅបានធ្វើនៅអំពើជាកុសលសូមទៀតឲ្យបានដល់ទួលមណ្ឌលឆ្ងាយយ៉ាងណាគុំ
សលទាំងអស់នឹងសូមពីពឹងលើទេវតាសូមមានចិត្តមេត្តានាំផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីធ្វេសកូនចៅនៅឯណេះមិនប្រហែងបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលងបញ្ជូនមកគ្រប់គ្រប់គ្នាដើម្បីសោយកំសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបូជាជូនទៅអងកតបញ្ញកិរិយាងអ្នកមេកាយេនអ្នកវិជាអ្នកណសាតិកសេសុកតាំងកតាំងយេសัตអាសញ្ញិណោអត្ថយេចសัตតាអាសញ្ញិណោកតាំងបញ្ញាផលំមៃហង្សាពេភាគិភវន្តុទេយេតាំងកតាំងសុវិតិតាំងទិណាំងបញ្ញាផលំមេយេយេចតាថានិជានន្តទេវាកន្ទោនិវេតយងសាពេលោកាមហេយេសតតាជីវន្តាហារហេតុកាមនុញ្ញំភោជនំសាពេលភន្តុមេមេចេតសាទេទាំងឡាយសប្បាយទាំងអស់គ្នាអោយមានរោគគៀប្រទាំងសាច់ទៀតសន្តានសុខំប្រឹងប្រព្រឹត្តសាងសេចក្តីក៏អោយបានសំថ្ងៃសាសនាមានកំពីនសន្តិវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាធម្មរៀនសុផអាសង្ឃសនាព្រះព្រំញាណបាត់យើងមិនដឹងផ្លូវនឹងដល់ទៅកលលិទ្ធពៀនជាទីសុខសេមសានលះបងបានចាក់មន្តើសូមផលនៃចិនដែលក្រាក្លាក្នុងតរតនត្រៃនុមផលនិងជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់ណាស់